អង្គជាមកទៅបងប្រមសមនមោទនាធោស្នាគោតាសវិសវេតោអរហតោសម្មាសម្ពតិសមេមោតោសតុកោវេតោត្រាមនាសម្ពតិសរូបរកម្មមនសកតោបុគ្គលនៃយ៉ាងរតរណោចសម្រាប់ជំនាញនៅកម្ពុជាបរិយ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 
ទីបំផុតនៃជាតិកោសុខាភិបាលបានបានចុះកំរុំលៀមមានដៃជាបានសេរីសុខស្ដីគ្រប់គ្រប់គ្នាទៅតាមតបោទេបាទយកអើយទូឯងចប់ទៅហើយកាយសុខត្រាណាមកមោទនីតោកាយន្តោតទិរមរណោកាចានំមន្តវាកណោហេវង្វង្វិជ្ជយោហាទិរាសុគយមរន្តរអបរាទិកាបាលំពោលរពជ្ជយំអពុកែបោសាទអាប្រតតាបមាតតោញាហតតំតុញាកលាំតុបភិយតាបន្តោរណាតោបាតុរោកោចកោយត្តានព្រះមហារណំរវាណាណោណតិកាអុតំមំវិរជាតំមំហើយស្វាហិមហើយជិរោតំហើយដោយព្រះគោតំកំបតោគូណោមន្តោបតោហេតាបតោនុស្រាទិកតវាកតលខានតំហេបតោហេណោចក្រានតោគោទិយមលអីលុយបាយសក្តាមកបាយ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 មកសូមអធិស្ឋានញោមញាតិបរិស័ទអាសាកាមេរ៉ារត់អត់តន់ចូលតាមទៅតោកឲ្យទេវតាជួយតោកជួយស្រោចក្រុមព្រះវិញ្ញាណតាជួយដល់ក្រុមរកតាមកម្លាំងជួសប្រទៀងចាក់បញ្ជាក់ជួសដល់កោះលោកចិត្តកម្លាំងចាក់ជួសតាអលោកណានោះណាឲ្យទទួលបានតាមក្តីចុកក្តីចម្រើនរកជួយបានវត្តឡើងរកដឹកយើងពេជ្ររកអត់ចំឲ្យទៅឲ្យស្គាល់ហើយដោយខាងបីអត់គាត់តែហេងហេងតែអត់នេះហើយតែគណាកិច្ចការអីទោះបើតម្រានទោះបើយុគលោកទោះបើឆ្នាំកលាំងទោះរោចាប់ពីថ្ងៃផងចូលឆ្នាំនេះទៅកុំឲ្យអស់លោកទាំងអស់គាត់ជាអត្រាឲ្យស្គាល់ជាធម្មាបានមានបានបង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 ទាំងអស់គ្នាសូមអរគុណទៅនេះអរអរបបអាប្រមោទនីទទួលរកអមហើយរបស់ព្រះអង្គសម្រាប់ប្រមោទនីបាទគ្រប់ក្តៅបាត់ជឹក
អាត្មាចង់លក់បាត់ទៅហើយតាសុំកូនទៅទៅគាត់ទៅអត់ខ្ញុំបានលះបានផលអសិលៈផលបន្តផលបុណ្យនេះខ្ញុំណាបាទសូមបកការីគុណរបស់មិត្តយើងទាំងអស់ដែលបានរួចចាកលោកនេះទៅតាមលោកធម្មជួយយើងអ្នករហ័នមិត្តមាតាបិតាប្រឧបទានយើងតាមមកផងចិត្តចូលស្វែងមើលទៅទៅសូមបកចាំផងទៅទាំងអស់ខ្ញុំប្រចាំលោកខាងមុខទៅយើងយើងណាស់ហើយទៅខាត់ខាត់លោកនេះមកបន្តព្រះអោផលបុណ្យដែលកើតឡើងអំពីប្រកាន់ចិត្តឡារបស់យើងយើងចាប់ទៅសពរបស់ព្រះទាំងអស់ចំណោះជើងវត្តណៃបងសមុទ្រជាទីជាប់ទីខែបានឡមកហើយប្រជាតបដាក់បាត់ប្រសាទរហ័នបដកបដៃសន្តោប្រសាទសោតបានអ្នកខោប្រសាទខោបុណ្យប្រកាសអ្នកនោះសុខបតោធុសុភុយោធុក៏យើងទៅបណាអនុមោទនាព្រះអរគុណយាទីសម្រាប់យកញោមស្រីប្រុសប្រជាភពបរិស័ទម្ចាស់ទានប្រធានបុណ្យម្ចាស់ពធាគ្រប់រូបគ្រប់ប្រាជ្ញាដែលបានចំណាយទៅរលាកម្លាំងកាយកម្លាំងចិត្តទោះបីក៏ណាលោកស្ដាយក្រោយក៏ជិតនៅធររោងចាំដាក់បាត់ប្រសោសុខធម៌ស័ក្តិសិទ្ធិទ្រព្យបរមីចំណេះរកក្នុងអរាមរស់ណៃបុគ្គលជាតិបំពេញលក្ខត្រៃទុនការបំពេញគុណប្រកបគុណប្រកបគុណប្រសោសុខស័ក្តិបរមីតាមមនុស្សរបស់ទីបុគ្គលថារសាជាតិរបស់រាជធានីបានតាមចារវិគុណសម្រាប់ទៅជុំទៅជុំក្រុមប្រជាបតិការកសាងប្រសើរកតៈប្រកបកិច្ចការងារហើយបានចូលជ័យ